Young the damp paper like a bock or soon sock happy band, neighbor, the gin and jack campuchia, the bad mohawk, peep and man mong money. Bantam rip tune that are sat here and that junk that all high band tree, peep, patch up on a peep, nature and go with the bram moon, the knock night, the bram kite nooch, and peep on a pie. Gum and mean got a knife which a mean will go with the bram moon to my new day. Nung mean it is a smile or hot dog that bram pin it and now. ដូច្នេះផងដែរតេប៉ុនតនឹងអ្នកដែលបានជាសះស្បើយចំនួន7អ្នកនោះចាទី1គឺជាកុមារាជនជាតិខ្មែរអាយុ12ឆ្នាំនៅមានអាស័យស្ថាននៅបរិយាបញ្ញហួតផ្លូវ61រាជធានីភ្នំពេញជាកូនប្រុសស្រ្តីអាយុ36ឆ្នាំនិងជាចៅប្រុសរបស់អាយដមអគ្គនាយកពន្ធនាគារនៃក្រសួងមហាផ្ទៃ ពីបរិជនជាតិខ្មែរអាយុ30ឆ្នាំមានអាស័យស្ថានស្នាក់នៅបរិយាបញ្ញហួតផ្លូវ62រាជធានីភ្នំពេញជាអ្នកបើកបរឲ្យអាយដមអគ្គនាយកពន្ធនាគារនៃក្រសួងមហាផ្ទៃ 4 ស្ត្រីជនជាតិខ្មែរអាយុ36ឆ្នាំមានអាស័យស្ថានស្នាក់នៅសង្កាត់នីរោធខណ្ឌច្បារអំពើរាជធានីភ្នំពេញជាចំនួនការរបស់អាយដមអគ្គនាយកពន្ធនាគារនៃក្រសួងមហាផ្ទៃ រាជធានីភ្នំពេញមានស្វាមីជាអនុប្រធាននាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃព្រះបរិយជនជាតិខ្មែរអាយុ22ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសង្កាត់ចាក់អង្រៃលើខណ្ឌមានជ័យរាជធានីភ្នំពេញជាបុគ្គលិកហាងភេត្រូផ្លូវព្រះសីហនុគួរក៏សម្គាល់ដែរថាបុគ្គលទាំង5នាក់ខាងលើត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុសកូវីដ-19ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្ម
ងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាទី1គឺស្ត្រីជនជាតិខ្មែរអាមេរិកអាយុ62ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសង្កាត់ទួលសង្កែខណ្ឌរសីកែវរាជធានីភ្នំពេញបានធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជាថ្ងៃ26វិច្ឆិកាឆ្នាំ2020ត្រូវបានជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញពីបុរសជនជាតិអាមេរិកអាយុ42ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសង្កាត់ទឹកថ្លាខណ្ឌសានសុខរាជធានីភ្នំពេញជាអ្នកតំណាងមកពីប្រទេសចិនតាមជើងហោះហើរមកដល់កម្ពុជាថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមាន COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំពោះករណីឆ្លងថ្មីគឺមិនមាននោះទេចានៅថ្ងៃ15ខែធ្នូឆ្នាំ2020លទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាគឺនៅសល់ចំនួន244សំណាក់ទៀតដែលនឹងត្រូវធ្វើវិភាគនៅថ្ងៃទី16ខែធ្នូឆ្នាំ2020ការអំពាវនាវសម្រាប់អ្នកដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាដោយសារមានបុរសម្នាក់ដែលជាអ្នកជំងឺ COVID-19 មុនពេលរកឃើញមានវីរុស COVID-19 ធ្លាប់បានទៅអង្គុយពិសាកាហ្វេនៅហាងឈ្មោះ Hayden Cafe ដែលមានទីតាំងនៅហាងលេខ125ផ្លូវ2002សង្កាត់ទឹកថ្លាខណ្ឌសែនសុខវេលាម៉ោង 15:30 នាទីនាថ្ងៃទី4ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលធ្លាប់បានទៅហាងកាហ្វេនេះនៅថ្ងៃទី4ខែធ្នូឆ្នាំ2020វេលាម៉ោង 15:30 នាទីដល់ម៉ោង 16:00 នាទីសូមអញ្ជើញទៅធ្វើតេស្តនៅជាស្ថានជាតិសុខភាពសាធារណៈរៀងរាល់ម៉ោងធ្វើការនិងសូមលោកអ្នកធ្វើចិត្តតលស័កនៅតាមផ្ទះរៀងខ្លួនឲ្យបានគ្រប់ចំនួន14ថ្ងៃតាមការណែនាំរបស់ក្រសួងសុខាភិបាលហើយត្រូវតាមដានសុខភាពតរខ្លួនឲ្យបានម៉ត់ចត់ជាទីបំផុតប្រសិនបើមានបញ្ហាសុខភាពសូមតេតងទៅកាន់លេខទូរស័ព្ទដែលមានដូចនៅខាងក្រោមនេះស្រាប់ចឹងនេះគឺជាដំណឹងល្អមួយដែលយើងមិនបានរកឃើញអ្នកឆ្លងថ្មីនោះទេនៅក្នុងថ្ងៃនេះចា៎ក៏ប៉ុន្តែបងប្អូនក៏មិនត្រូវធ្វើប្រហែសគឺនៅតែរក្សានៅទម្លាប់ក្នុងការរស់នៅតាមបែបផែនថ្មីឲ្យបានខ្ជាប់ខ្ជួនដោយរក្សានៅអនាម័យជាប់ជានិច្ចតែម្ដងចា៎និងធ្វើអ្វីទៅតាមក្រសួងសុខាភិបាលដែលបានណែនាំអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចា៎ជួបគ្នាជាមួយនៅរូបនេះខ្ញុំនៅវីដេអូថ្មីៗជាបន្តទៀតចា៎ឲ្យសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹង
ដើម្បីទទួលបានវីដេអូថ្មីៗចាស់ពីឆានែលនេះខ្ញុំដែលតេតតងទៅនឹងព័ត៌មានចាស់សង្គមក៏ដូចជាព័ត៌មានសិល្បៈជាច្រើនទៀតចាស់សូមអរគុណសូមជម្រាបលា